បាទជំរាបសួរបងប្អូនទាំងអស់គ្នាចឹងនេះខ្ញុំមានដើមការជាមគលមកដើមមកហើយបងប្អូននេះគឺជាដើមការជាមគលប្រភេទអារ៉ាប៊ីកាំបាទហើយប្រភេទអារ៉ាប៊ីកាំគឺរូបរាងលក្ខណៈរបស់វាគឺបែបនេះបងប្អូនបាទចង់ឲ្យបងប្អូនមើលវាបន្តិចនេះអញ្ចឹងប្រភេទអារ៉ាប៊ីកាំនៅពេលដែលយើងដាំទៅវាចាំមើលអត់ឃើញខ្លួនរបស់វាទេបាទចង់ថាមើលអត់ឃើញដើមរបស់វាដោយសារតែលក្ខណៈរបស់វាគឺមែកខាងលើវាច្រើនបាទហើយកាលណាមែកច្រើនអញ្ចឹងទៅវាលាតមកចំហៀងខ្លាំងបងប្អូនបាទហើយមែកវាខ្លីខ្លីអញ្ចឹងនៅពេលដែលយើងដាំទៅភាគច្រើនចន្លោះពីមែកហើយនឹងឫសខាងក្រោមហ្នឹងគឺវាមកជាប់គ្នាបណ្ដោយមានថាយើងអាចមើលឃើញដើមវាទេអញ្ចឹងហើយចំណុចដែលបងប្អូនគួរតែត្រូវដឹងទៀតនោះគឺថានៅពេលបងប្អូនដាំប្រភេទអារ៉ាប៊ីកាំនេះពួកនេះគឺអត់ងាយចេញផ្កាទេបាទការចេញផ្ការបស់វាយឺតបើតែបងប្អូនដាំឲ្យឃើញរាងស្អាតឃើញមែកស្អាតឃើញគល់អីស្អាតគឺដាំបានអញ្ចឹងណាប៉ុន្តែបើចង់ឲ្យដាំឲ្យវាចេញផ្កាច្រើនហាសាចេញផ្កាដូចប្រភេទ Foco ដែលនៅខាងស្ដាំដៃខ្ញុំនេះគឺអត់បានទេអញ្ចឹងចង់ឲ្យបងប្អូនដឹងពីលក្ខណៈរបស់ដើមផ្កាប្រភេទហ្នឹងឲ្យហើយនៅពេលដាំយូរទៅមែករបស់វាអាចលូតវែងលូតអីតាមនឹងតាមការមើលថែរបស់យើងជាក់ស្ដែងបាទនេះគឺវាអត់មានឃើញខ្លួនរបស់វាទេតែថាវាដាំខ្លីៗបងប្អូនបាទបែបហ្នឹងបាទអរគុណ